អូខេឥឡូវម៉ួយផ្ញើបតមកមួយឈុតទៀតហើយបាទមកកេះនេះវាមាននេះផាត់ទីបប100បាទផាត់ទីបប100ហើយអានេះគឺប៊ូមបប1បាទប៊ូមបប1បាទ3បតណា3បតប៊ូមបប1ពីរផ្ទះប៊ូមបប1ហើយនឹងផាត់ទីបប100មកផ្ទះអូខេសកាជជុលតើឥឡូវយើងមកហែកមើលទាំងអស់គ្នាមិនបត3ផ្ទះញើផ្ញើមកជួសជុលមួយអឺទឹតទឹតទឹតជាអ្វីបាទប៊ូមបក់មែនប៊ូមបក់មែនអឺអូខេអត់ឃើញមានសេបញ្ហាអីបើសិនហើយយើងបកមួយទៀតនេះខ្ញុំគិតថាប៊ូមបក់វ៉ាន់ដូចគ្នាដែរបាទមិនខុសទេមិនខុសគឺមិនខុសហើយបាទប៊ូមបក់វ៉ាន់ហ្នឹងណានេះគឺអត់ឃើញសេដែរតែជាទូទៅគឺបញ្ហាបញ្ចូលថ្មអត់ចូលបាទបក់មក100នេះក៏ដូចគ្នាដែរបាទត្រូវអត់បាទបក់100អឺនេះនេះអាពីបង100មែនតែអីគេខុសបាទសិតតែសាក់ថ្មអត់ចូលបាទគឺតែសាក់ថ្មអត់ចូលមកយើងតេះមកជាក់ស្ដែងសិនអូខេ let's go 3 bot នេះឃើញតិចហើយ